្លះខ្លាចទៅជាភេទទី3នឹងជួបប្រទះពីមើងងាយការរើអាំងបែបមួយខ្លះកម្មវិធីបាសាជីវិតក៏មានការចូលរួមពីកញ្ញាសៃហ្វុនដែលជា Miss Queen Cambodia ឆ្នាំ2020កញ្ញាធ្វើការរៀបរាប់ពីការមើងងាយពីសំណាក់អ្នកដទៃហើយកញ្ញានៅបង្ហាញថាតើកញ្ញាធ្វើបែបមួយខ្លះទៅជំនះវិបាននិងខ្លះទៅជា Miss Queen Cambodia ដូចសពថ្ងៃនេះចង់ដឹងកាន់តែច្បាស់សូមរងចាំតាមដានទស្សនាទាំងអស់គ្នានៅថ្ងៃពុធនេះវេលាម៉ោង9យប់ដូចតទៅ